Thank you.
ួយការប្រទូលនេះពិសេសអន្តរជាតិទី3នៃការនាំចូលរបស់ចក្រភពរបស់ទីក្រុងអូស្ទ្រីលីនៃទីវិការការងារជួយជួយការនាំចូលរបស់ទីក្រុងអូស្ទ្រីលីនអាយ៉ូចូលមកបោះព្រឹកនេះ